នមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ នមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ នមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ។ ទូលព្រះបង្គំខ្ញុំព្រះករុណាម្ចាស់ សូមលើកកំបងកងអញ្ជលីនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍ គឺមានព្រះពុទ្ធរតនៈមួយ បឋមរតនៈមួយ ប្រសង្ឃរតនៈមួយ ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដ៏ពងខ្ពស់ សូមនមស្ការចំពោះសម្ដេចព្រះមហាសង្ឃរាជទាំងពីរគណៈ នមស្ការចំពោះសម្ដេចជាអង្គម្ចាស់គ្រប់ព្រះអង្គ ព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអស់ ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដ៏ពងខ្ពស់ និងសូមចម្រើនពររាប់អានចំពោះអស់លោកជាទានិស្រាធិបតី សម័យម្ចាស់ផ្ដើមទាន ប្រធានផ្ដើមបុណ្យ សម្ដេចទ្រង់ឯកឧត្តមអ្នកអុកញ៉ាលោកជំទាវ ប្រជាពុទ្ធបរិស័ទបងប្អូនយុវជនយុវនារីប្រុសស្រីគ្រប់រូប ដែលមានវត្តមាននៅក្នុងឱកាសពេលវេលាគ្រានេះ ដោយសេចក្តីគោរពស្រឡាញ់រាប់អានពីអាត្មាភាព។ រោគាជីវន្តរាយាចឧបណ្ណាជាឧបតវីពុទ្ធាតិអានុភាវនៈ ដោយអានុភាពនៃកិរិយាការប្រពបទនមស្ការព្រះរតនត្រ័យមកប្រមាណប៉ុណ្ណេះ ក៏សូមបញ្ជាក់បងនៅទុកសោករោគភ័យ ឧបទ្រពកលកណីចង្រៃអត្តបាតទាំងឡាយទាំងពួង ដែលបំរុងនឹងកើត ឬក៏មិនទាន់កើត ឬក៏កើតឡើងហើយនៅក្នុងសន្តានទឹកចិត្តរបស់អស់លោកជាទានិស្រាធិបតី សម័យម្ចាស់ផ្ដើមទាន ប្រធានផ្ដើមបុណ្យ សម្ដេចទ្រង់ឯកឧត្តមអ្នកញ្ញាលោកជំទាវ ប្រជាពុទ្ធបរិស័ទបងប្អូនយុវជនយុវនារីប្រុសស្រីគ្រប់រូប ក៏សូមឲ្យចង្រៃនិងឧបទ្រពទាំងឡាយទាំងពួងនោះ ចូលបោះវាជាឆ្ងាយ ចាប់តាំងពីពេលនេះតរៀងទៅ។ អ៊ីតោបរាំងធម្មទេសនំទេសសាមិ ទីតីអំពីការប្រពបទនមស្ការនិងអាយាចនគាថា ដោយសេចក្តីសង្ខេបបែបខ្លីមកប្រមាណប៉ុណ្ណេះ តម្រូវត្រូវនៃអង្គខ្ញុំព្រះករុណាអាត្មាភាព លងើកយកនៅពធទេសនាមកសម្ដែងចែកជូនដល់លោកពុទ្ធបរិស័ទ ដើម្បីជាទីសន្តាប់និងត្រិះរិះពិចារណាទៅតាមឧបនិស្ស័យកម្លាំងសទ្ធាជ្រះថ្លារៀងរៀងខ្លួន នៅក្នុងអ្នកខត្តសម័យថ្ងៃនៃកម្មវិធីបុណ្យនេះ។ សម័យម្ចាស់ផ្ដើមទាន ប្រធានផ្ដើមបុណ្យគ្រប់រូប បានប្រពធ្វើនៅក្នុងថ្ងៃសៅរ៍12កើតខ្នើតខែអាសត់ ឆ្នាំម្សាញ់សពស័ក ពុទ្ធសករាជ2569 ត្រូវនៅថ្ងៃទី4ខែតុលា ឆ្នាំ2025 ដោយសទ្ធាទឹកចិត្តរបស់អស់លោកជាទានិស្រាធិបតី សម័យម្ចាស់ដើមទាន ប្រធានផ្ដើមបុណ្យ មានលោកស្រីយុនយ៉ាតនិងស្វាមីព្រមទាំងបុត្រ លោកហៃយេនព្រមទាំងបុត្រ លោកយុនខឿននិងភរិយាព្រមទាំងបុត្រ លោកយុនខននិងភរិយាព្រមទាំងបុត្រ លោកស្រីយុនសរឿនព្រមទាំងបុត្រ លោកយុនខេងនិងភរិយាព្រមទាំងបុត្រ បានមូលមតិគ្នាជាឯកច្ឆន្ទប្រពនៅកម្មវិធីបុណ្យតក្កណានុបទានគម្រប់ខួប7ថ្ងៃ ដើម្បីនឹងឧទ្ទិសនៅកងការមហាកុសលជូនចំពោះដួងវិញ្ញាណក្ខន្ធនៃសពឧបាសិកាអៀសេង ដែលបានទទួលមរណភាពគម្រប់ខួប7ថ្ងៃនៅក្នុងថ្ងៃនេះ។ កម្មវិធីបុណ្យនេះប្រព្រឹត្តធ្វើនៅក្នុងគេហដ្ឋានរបស់សម័យម្ចាស់ផ្ដើមទាន ប្រធានផ្ដើមបុណ្យ ដែលស្ថិតនៅក្នុងភូមិកូនថ្មាត ឃុំបញ្ចើម ស្រុកត្បូងឃ្មុំ ខេត្តត្បូងឃ្មុំ។ ឥឡូវពុទ្ធបរិស័ទទាំងអស់ដែលជាសម័យម្ចាស់ផ្ដើមទានប្រធានផ្ដើមបុណ្យគ្រប់រូបលោកយាយលោកតាបាសកបាសិកាទាំងអស់បានមកជួបជុំជំនុំគ្នានៅក្នុងបញ្ញវេសនដ្ឋានដ៏ត្រកាលនៅក្នុងឱកាសពេលវេលាគ្រានេះហើយកម្មវិធីបុណ្យនេះប្រព្រឹត្តធ្វើតែមួយថ្ងៃ មានន័យថាយើងតបជាប់ពីព្រឹកព្រលឹមរហូតទៅដល់ពេលរសៀលល្ងាចទទួលបដិសន្ធារកិច្ចភ្ញៀវកិត្តិយសលោកយាយលោកតាទាំងអស់ដែលបានអញ្ជើញមកចូលរួមនៅក្នុងកម្មវិធីបុណ្យតក្កណានុបទានគម្រប់ខួប7ថ្ងៃបុណ្យនេះឲ្យឈ្មោះថាជាបុណ្យដែលយើងឧទ្ទិសនៅកងការមហាកុសលជូនចំពោះអ្នកដែលស្លាប់ទៅអញ្ចឹងអ្នកដែលស្លាប់ទៅតម្រូវរងចាំអ្នកដែលនៅរស់ឧទ្ទិសបុណ្យទៅឲ្យអ្នកដែលស្លាប់ទៅទីពឹងអ្នកដែលនៅរស់ចំណែកឯអ្នកដែលនៅរស់ទីពឹងលើខ្លួនឯងអញ្ចឹងបើសិនតែយើងនៅរស់រៀនមានជីវិតហើយយើងពឹងអ្នកស្លាប់ទៀតហាក់បីដូចជាវាអន់ជាងខ្មោចហាក់បីដូចជាវាមិនសមតែបើយើងនិយាយពោលថាអ្នកដែលស្លាប់ទៅហើយទីពឹងអ្នកដែលនៅរស់អានឹងវារៀងប្រសើរជាងមិនចឹងឯញោមណាបើចឹងហើយបានជាពធលោកតែងតែសំដែងប្រាប់ញាតិញោមពុទ្ធបរិស័ទឲ្យមាននៅអ្វីជាទីពឹងខ្លួនឯងពិតប្រាកដអ្វីដែលជាទីពឹងខ្លួនឯងពិតប្រាកដគឺជាភាពរឹងមាំផ្នែកផ្លូវចិត្តបើកាលណាផ្លូវចិត្តរបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់មានការរឹងមាំល្អប្រសើរហើយអ្វីដតីក៏មិនអាចឈ្នះនៅផ្លូវចិត្តនឹងបានដែរឧបមាថាមានពុអមនុស្សណាមួយចង់មកបៀតបៀនយាយីនៅសភាវៈរូបរាងកាយរបស់ញាតិញោមពុទ្ធបរិស័ទឬក៏សត្រូវឯណានីមួយចង់មកពុនពងយាយីដល់ពុទ្ធបរិស័ទប៉ុន្តែផ្លូវចិត្តនឹងរឹងមាំផ្នែកខាងពធនឹងទៅក៏មិនមាននៅសេចក្តីខ្លាចក៏មិនមាននៅសេចក្តីចោះចាញ់ដែរណាញោមណាបើអញ្ចឹងបានថាចិត្តនេះគឺជាសភាវៈល្អប្រសើរណាស់បើយើងគ្រប់គ្នាចេះបានអប់រំល្អទៅតាមរយៈសមាធិទៅតាមរយៈអប់រំផ្នែកពធផ្សេងផ្សេងអីហ្នឹងញាតិញោមមានអ្វីជាទីពឹងខ្លួនឯងពិតប្រាកដហើយដល់ទៅពេលយើងមានអ្វីជាទីពឹងខ្លួនឯងពិតប្រាកដអញ្ចឹងទៅយើងមិនបាច់ចាំទៅរងចាំអីសុំសេចក្តីសុខអំពីអ្នកដទៃឲ្យទេយើងមិនចាំរងចាំអ្នកដទៃនឹងផ្ដល់អ្វីឲ្យយើងទេដោយសារតែយើងមានអ្វីជាទីពឹងដូចពាក្យលោកពលថាម៉េចញោមអត្តាហេអត្តនោនេថោមិនចឹងឯញោមណាបើខ្លួនជាទីពឹងខ្លួនអញ្ចឹងខ្លួនជាទីពឹងខ្លួនក្នុងទីនេះសំដៅទៅលើអត្តភាពដែលយើងរស់នៅបច្ចុប្បន្នហ្នឹងយើងមានអ្វីសម្រាប់ខ្លួនឯងពិតប្រាកដអ្នកដទៃជួយយើងបានត្រឹមតែមួយគ្រាតែបើសិនតែយើងមិនពុះពៀវេទនាពេលក្រោយចេះញោមចាប់បានទេញាតិញោមបើដូចអ្នកដែលស្លាប់ទៅអញ្ចឹងញោមអ្នកដែលស្លាប់ទៅញាតិញោមគិតមើលមិនអាចយកនៅរបស់របរទ្រព្យសម្បត្តិប្រាក់កាសអ្វីសពគ្រប់បែបយ៉ាងនៅលើភពផែនដីមនុស្សនឹងទៅបានទេដោយហើយទៅសំបីតែស្បែកជើងមួយគូក៏មិនអាចយកទៅបានមិនចឹងឯញាតិញោមណាដោយហើយទៅសំបីតែកវលមួយគូក៏មិនអាចយកទៅបានបន្សល់ទុកនៅលើផែនដីនេះទាំងអស់បើដូច្នោះហើយសបញ្ជាក់ថាអ្វីដែលយើងអាចយកទៅបានគឺសេចក្តីល្អនិងសេចក្តីអាក្រក់បើសេចក្តីល្អសំដៅទៅលើសភាវៈដែលយើងប្រព្រឹត្តបច្ចុប្បន្ននឹងល្អទាំងកាយទាំងវិចារទាំងចិត្តសភាវៈអាក្រក់ដូចគ្នាអញ្ចឹងដែរ។ សំដៅទៅលើសភាវៈដែលយើងប្រព្រឹត្តអាក្រក់ទៅតាមរយៈកាយរយៈវាចារយៈចិត្តនេះញោមអាទាំងអស់នេះហើយដែលបន្សល់ទុកហើយមិនមែនតែយើងយកទៅក្នុងភពខាងនាយនោះតែមួយយ៉ាងឯងយើងអាចបន្សល់ទុកនៅលើភពផែនដីនេះបានទៅទៀតមិនអញ្ចឹងឯងញាតិញោមណាបើដូចជាញោមធ្លាប់ធ្វើសេចក្តីល្អជួយអ្នកដទៃច្រើនកន្លងមកទាំងការសង្គ្រោះទាំងការឲ្យទានអីសពគ្រប់បែបយ៉ាងអាណិតស្រឡាញ់ដល់អ្នកក្រខ្សត់អត់ឃ្លានដល់ទៅពាសេចក្តីល្អនោះវាបន្សល់ទុកនៅលើភពផែនដីនៅលើភពមនុស្សនឹងឲ្យអ្នកដទៃបានដឹងបានឮបានស្គាល់ទៅទៀតយែញោមបើហើយដល់ទៅពេលយើងស្លាប់ទៅអត្តភាពរបស់យើងក៏ប្រសើរខ្ពង់ខ្ពស់ជាងអត្តភាពបច្ចុប្បន្ននឹងទៅទៀតណាប្រសើរខ្ពង់ខ្ពស់ដោយសារតែយើងមានសេចក្តីល្អជាប្រចាំច្រើនហើយដល់ទៅពេលអាចចំហាយនៃសេចក្តីអាក្រក់ដែលយើងបានធ្វើក៏ដូចគ្នាដែរបើក៏វាបន្សល់ទុកដូចគ្នាអញ្ចឹងសរុបសេចក្តីទៅញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលយើងរស់រៀនមានជីវិតសពថ្ងៃនេះសុទ្ធតែជាអំណាចបុណ្យដែលបានតាក់តែងមកអំណាចបុណ្យដែលបន្សល់ពីអតីតបច្ចុប្បន្ននឹងកសាងបន្ថែមទៀតទៅជីវិតរបស់ញាតិញោមពុទ្ធបរិស័ទនឹងល្អប្រសើរហើយការរស់នៅនឹងក៏ចេះជួយគ្នាមានទុក្ខធុរៈជួយគ្នាញោមហើយមរណៈសង្គ្រោះនេះញាតិញោមពុទ្ធបរិស័ទត្រូវចាំថាម្ដងគេម្ដងយើងម្ដងគេម្ដងយើងទេណាញោមណាបើមិនតែថ្ងៃនេះញោមមានទុក្ខថ្ងៃក្រោយគេអត់មានទុក្ខទេអញ្ចឹងមានទុក្ខដូចគ្នាបើយើងដឹងថាមាននៅសេចក្តីទុក្ខអញ្ចឹងដូចគ្នាយើងត្រូវមានចិត្តមួយគេហៅថាចិត្តអនុគ្រោះបើចិត្តអនុគ្រោះនឹកឃើញដែរសេចក្តីស្លាប់នឹងមានម្ដងម្នាក់ទេបើមិនមានអីពីរដងទេមិនអញ្ចឹងឯងញោមណាបើញោមក៏ស្លាប់ម្ដងអាត្មាក៏ស្លាប់ម្ដងដូចគ្នាណាសគត់ម្ដងដូចគ្នាញោមខាងក្រោយម្ដងញោមខាងមុខម្ដងដូចគ្នាអញ្ចឹងមានទុក្ខធុរៈអីគឺយើងចេះយោគយល់អធ្យាស្រ័យគ្នាទៅវិញទៅមកល្អប្រសើរណាស់តែបើសិនតែយើងប្រកាន់មមទៅណាមិនជួយគេមិនអាណិតអាសូរគេអានឹងកម្មរបស់ខ្លួនឯងតាក់តែងទៅមុខទៅក៏គេមិនជួយយើងដូចគ្នាអញ្ចឹងដែរបើចឹងព្រះសម្មាសម្ពុទ្ធជាបរមគ្រូនៃយើងព្រះអង្គសម្ដែងអំពីមរណៈសង្គ្រោះនេះមាន4ប្រការញាតិញោមចាំទាំងអស់គ្នាណាទី1ទានៈទី2ពយវាចាទី3សមានតតាទី4អដ្ឋចរិយាទាំង4នេះត្រូវប្រព្រឹត្តជាប្រយោជន៍នៅក្នុងកម្មវិធីបុណ្យទានៈសំដៅទៅលើការចេះចែករំលែកនៅទេយទានផ្សេងផ្សេងបច្ច័យសម្រាប់ចូលបុណ្យមានប៉ុន្មានចូលប៉ុណ្ណឹងហើយជាពិសេសក្នុងថ្ងៃស្លាប់មិនចាំបាច់គេទៅប្រាប់ដល់ផ្ទះទេញោមមិនចាំបាច់ទេឲ្យទៅលឺមេក្រូតេងណងតេងណងតេងណងអឺស្មូតហើយអាហ្នឹងដល់គេស្លាប់ហើយញោមបើដល់គេស្លាប់ហើយអញ្ចឹងទៅចូលរួមទៅមានកមកកំប៉ុងយកកមកកំប៉ុងទៅមានទឹកក្រូចមកកំប៉ុងចូលមកកំប៉ុងទៅមានលុយ10000ចូល10000មាន5000ចូល5000គឺដើម្បីអនុគ្រោះគ្នាអញ្ចឹងណាញោមណាទានៈទី1ត្រូវប្រកាន់មមទាំងអស់គ្នាណាញោមយ៉ាត់តែអត់ចូលគេគេអត់ចូលវិញទេណាញោមទី2ពយវាចាពោលពាក្យសំដីពីរោះកុំប្រើពាក្យអសុរោះកុំប្រើពាក្យមិនល្អគេអត់ចូលចិត្តទេណាញោមបើធម្មតាគ្រប់មនុស្សទាំងអស់គេចូលចិត្តតែរបស់ផ្អែមរបស់ណាដែលឆ្ងាញ់អញ្ចឹងគេមិនសូវចូលចិត្តពាក្យណាដែលមិនល្អមិនពិរោះពិសាទេអញ្ចឹងអាពាក្យណាដែលមិនល្អកុំនិយាយកុំប្រព្រឹត្តទី3អដ្ឋចរិយាប្រព្រឹត្តជាប្រយោជន៍ដល់គ្នានឹងគ្នាប្រព្រឹត្តជាប្រយោជន៍ដូចម្ដេចខ្លះអ្នកភូមិផងរបងជាមួយគ្នាអញ្ចឹងញោមនរណាចេះអីជួយនងទៅកុំប្រកាន់ដូចខាងញោមស្មូតគាត់ចេះស្មូតជួយស្មូតខាងអាចារ្យ ចេះធម៌សូត្រធម៌ទៅអើខាងលោកយាយលោកតាចេះខាងបៃសីរៀបបរិយមលូស្លារៀបអាសនៈអីហ្នឹងជួយគ្នាទៅណាអឺខាងតាតានោះខាងអីខាងជជែកគ្នាជួយជជែកចឹងទៅណា ហេជជែកនឹងជជែកពាក្យល្អល្អណាគេថាផ្ដល់យោបល់ទៅដល់ម្ចាស់ប៉ុនត្រូវធ្វើនេះធ្វើនោះរៀបចំបែបនេះបែបនោះឲ្យបានល្អកុំឲ្យមានសេចក្តីសៅមងពេលក្រោយបើសមានតតាទី4ចុងក្រោយ គឺសំដៅទៅលើញាតិញោមទាំងអស់ត្រូវតាំងចិត្តឲ្យស្មើកុំប្រកាន់មានះរឹងត្អឹងបើហើយក្នុងកម្មវិធីបុណ្យបើសិនជាមាននៅមានះរឹងត្អឹងហើយធ្វើអត់កើតទេណាដូចម្នាក់នោះគេគិតថាធ្វើតាមបែបគេនោះមិនត្រូវអញ្ចឹងទៅអើធ្វើតាមអាចារ្យណាមិនត្រូវទេអើដល់ទៅម្នាក់នោះទៀតគេទាញទៅហេធ្វើអញ្ចឹងមិនត្រូវទេតើធ្វើតាមខ្ញុំហ៎មិនត្រូវហើយដល់ទៅពេលអញ្ចឹងទៅយើងយកនៅចំណុចកណ្ដាលមួយដ៏ត្រឹមត្រូវវាអត់បានណាញោមណាបើសិនតែមានអ្នកមានអ្នកហ្នឹងរឹងត្អឹងណាប្រកាន់មមថាខ្លួនឯងធ្វើត្រឹមត្រូវអាអត់ស្ដាប់ណានាទេអញ្ចឹងកម្មវិធីបុណ្យក៏មិនអាចប្រព្រឹត្តទៅជាប្រយោជន៍បានល្អប្រសើរដែរអញ្ចឹងយើងត្រូវដាក់ចិត្តដាក់ថ្លើមណាញោមដាក់ចិត្តដាក់ថ្លើមអាម៉េចថាធ្វើម៉េចក៏ដោយទទួលយកពាក្យគេឲ្យយោបល់ផ្សេងផ្សេងឲ្យទៅត្រឹមត្រូវតែធ្វើទៅវាត្រឹមត្រូវអញ្ចឹងយើងរៀនទទួលយកជាពិសេសសូមឲ្យសម័យម្ចាស់ផ្ដើមទៀនប្រធានផ្ដើមប៉ុនទាំងអស់ធ្វើតាមអាចារ្យយេព្រោះអាចារ្យអ្នកដឹកនាំអញ្ចឹងគាត់ប្រាប់មិនយើងធ្វើតាមគាត់ទៅហើយបើសិនតែហៅអាចារ្យមកហើយអាចារ្យប្រាប់មិនធ្វើតាមអាចារ្យថ្ងៃក្រោយមិនបាច់ហៅអាចារ្យមកទេមិនចឹងញោមណាធ្វើខ្លួនឯងទៅបើចេះហើយព្រោះអាចារ្យពាក្យថាអាចារ្យហ្នឹងគឺជាអ្នកដឹកនាំអញ្ចឹងពាក្យថាអ្នកដឹកនាំហ្នឹងគឺគេដឹកនាំត្រឹមត្រូវទៅតាមពុទ្ធវិន័យទៅតាមកិច្ចនៃកម្មវិធីហ៎អញ្ចឹងបើសិនតែមិនស្ដាប់អាចារ្យទេមិនបាច់យកអាចារ្យមកនាំទៅអស់លុយស្រួលចងាប់ហើយញោមបើអញ្ចឹងជំរាបជូនញាតិញោមថាចុងក្រោយនេះសមានតតាប្រព្រឹត្តខ្លួនឲ្យស្មើកុំប្រកាន់មានះទម្លាក់ចុះទាំងអស់គ្នាណាញោមណាទាំងម្ចាស់ផ្ដើមទៀនប្រធានផ្ដើមប៉ុនក៏ដោយទាំងអាចារ្យក៏ដោយទាំងញាតិញោមពុទ្ធបរិស័ទក៏ដោយទាំងលោកយាយលោកតាទាំងអស់បើធ្វើម៉េចឲ្យកម្មវិធីរបស់យើងឲ្យល្អប្រសើរហើយបុណ្យកុសលក៏យើងបានពេញលេញទៅតាមនោះដែរបើនេះគឺជាមរណៈសង្គ្រោះដល់ក្រុមគ្រួសារអ្នកស្លាប់ហើយឥឡូវញាតិញោមពុទ្ធបរិស័ទទាំងអស់អាត្មាជំរាបបញ្ជាក់អំពីតក្កណានុបទានលម្អិតបន្តិចទៅដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទកូនចៅទាំងអស់បានយល់អំពីកិច្ចកម្មវិធីធ្វើទៅកុំឲ្យណាកុំឲ្យខុសតក្កណានុបទាននេះគឺសំដៅទៅលើការតាមហុចតាមឲ្យនៅតក្កណាទានអ្វីទៅជាតក្កណាទានសំដៅទៅលើតយទានរបស់ពុទ្ធបរិស័ទដែលយើងផ្ញើទៅតាមរយៈព្រះសង្ឃចេះញោមមិនទេញោមប្រគិនលោកហើយលោកយកទៅវត្តលោកយកទៅឲ្យខ្មោចមិនអញ្ចឹងទេហើយញោមមានន័យថាយើងផ្ញើទាននេះទៅតាមរយៈលោកអ្នកដែលមានសិលអញ្ចឹងអាអំណាចនៃសិលគឺសេចក្តីល្អនេះវិជះអតិពលបុណ្យដែលយើងបានបំពេញនឹងចំហាយទៅដល់អ្នកដែលស្លាប់ទៅញាតិញោមចាប់បានទេញាតិញោមបើវិជះចំហាយទៅដល់អ្នកដែលស្លាប់ទៅអ្នកដែលនៅរស់យើងឲ្យទានបាយទឹកនំចំណីត្រីសាច់បច្ច័យ4យើងមើលឃើញតល់ផ្នែកបានត្រូវគាត់បានទទួលហ៎គាត់បានប៉ះដោយផ្ទាល់ដៃហ៎គាត់បានហូបដោយផ្ទាល់មាត់ហ៎អញ្ចឹងឯងញាតិញោមណាយើងបានឃើញផ្ទាល់តែដល់ទៅពេលអ្នកដែលស្លាប់ទៅមិនមែនអញ្ចឹងទេមិនមែនយើងឃើញផ្ទាល់ទេគឺទៅតាមរយៈការឧទ្ទិសបុណ្យនេះទៅឲ្យអ្នកដែលស្លាប់ទៅអ្នកដែលស្លាប់ទៅគាត់ទទួលអនុមោទនាត្រេកអរដល់ទៅពេលអញ្ចឹងទៅអាចចំហាយបុណ្យទាំងឡាយហ្នឹងវិញ្ញាំងឲ្យគាត់ហ្នឹង មានអ្វីសពគ្រប់បែបយ៉ាងបើគាត់ឃ្លានបាយគាត់ឆ្អែតបាយទៅស្ដាប់បានទេញាតិញោមគាត់បានអាហារបរិភោគអើបើគាត់ត្រូវការអីទៀតត្រូវការសម្លៀកបំពាក់ក៏គាត់បានសម្លៀកបំពាក់ស្អាតសមរម្យបើតកើតទេពតាមានសម្លៀកបំពាក់អីស្អាតចឹងទៅអើដល់ពេលត្រូវការអីទៀតស្បែកជើងបានស្បែកជើងទៅត្រូវការអីទៀតត្រូវការឡានត្រូវការម៉ូតូយានជំនិះក៏បានឡានម៉ូតូយានជំនិះនោះទៅនឹងអំណាចបុណ្យវាអញ្ចឹងញោមបើដល់ពេលគាត់ត្រូវការអីថ្នាំសម្រាប់កែរោគគាត់អត់មានរោគទេដោយអំណាចនៃការឧទ្ទិសបុណ្យរបស់ញោមទៅកាន់អ្នកស្លាប់គឺមានចំហាយបុណ្យបែបហ្នឹងស្ដាប់បានទេញាតិញោមឃើញខុសពីអ្នកដែលនៅរស់ទេអ្នកដែលនៅរស់គាត់ហូបផ្ទាល់បាន តែដល់ទៅពេលអ្នកដែលស្លាប់ទៅមិនមែនហូបផ្ទាល់អញ្ចឹងទេគឺតាមរយៈបុណ្យណាញោមណាហើយតាមរយៈបុណ្យហ្នឹងតើតែយើងឧទ្ទិសទៅតាមរយៈអ្នកមានសិលទៅទៀតឧបមាថាញោមឧទ្ទិសទៅតាមរយៈអ្នកអត់មានសិលក៏អ្នកស្លាប់ហ្នឹងមិនបានទទួលអនុមោទនាដែរបើចឹងជំរាបជូនញាតិញោមពុទ្ធបរិស័ទអំពីតក្កណានុបទានតក្កណានុបទាននេះប្រកបដោយអង្គទាំងឡាយ3កិច្ចជាខាងដើម2កិច្ចជាខាងដើម2អាត្មាបានរៀបរាប់សម្ដែងប្រាប់ជាហោហែមកហើយបើប៉ុន្តែគ្រាន់ថាញាតិញោមខ្លះទៅក៏ចាំញាតិញោមខ្លះទៅក៏មិនចាំបើញាតិញោមខ្លះចាំក៏ចាំទៅញាតិញោមខ្លះមិនចាំក៏អត់ទៅអញ្ចេះសំខាន់ម្ចាស់ប៉ុននេះចាំទៅទី1កិច្ចខាងដើមគឺអចិន្នកិច្ចទី2ឧទ្ទិសកិច្ចអចិន្នកិច្ចសំដៅទៅលើកិច្ចសន្សំសពគ្រប់បែបយ៉ាងទាំងអស់ញោមហើយញោមដឹងហើយពាក្យថាសន្សំមិនសំទៅលុយទេហើយក៏មិនសំតែតយទានដែរអាហ្នឹងយើងដឹងវាត្រូវតែសន្សំប៉ុន្តែមិនមែនតែប៉ុណ្្នឹងទេកិច្ចប្រមូលកិច្ចសន្សំសពគ្រប់បែបយ៉ាងទាំងអស់ឲ្យតែយើងគិតថាបន់តាំងពីការទទួលបដិសន្ធារកិច្ចយាយតាតាំងពីនមស្ការបរតនត្រ័យតាំងពីទទួលភ្ញៀវតាំងពីអីសពគ្រប់បែបយ៉ាងឲ្យតែស្ថិតក្នុងកម្មវិធីបន់អញ្ចឹងប្រមូលមកទាំងអស់សន្សំញោមសន្សំហ្នឹងគឺសន្សំដាក់ក្នុងចិត្តស្ដាប់បានទេញាតិញោមបើសន្សំដាក់ក្នុងចិត្តមានន័យថាសន្សំចិត្តល្អជារឿយរឿយបើយើងឲ្យទៀនដល់យាយតាយើងសំអាចិត្តល្អហ្នឹងណាតាំងចិត្តជ្រះថ្លាឲ្យទៀនដោយការលះពិតប្រកបអញ្ចឹងតែអានឹងចិត្តល្អមួយឃើញទេញោមណាបើអើលើកដៃសំពះយាយតាដោយចិត្តអនលំទោនគោរពគាត់ពិតប្រកបអានឹងចិត្តប៉ុនមួយមិនចឹងឯងញោមណាបើប្រគេនប្រសង់ដោយការលះក៏ជាចិត្តប៉ុនមួយសត្វតែប៉ុនទាំងអស់ហើយមួយទៀតគឺការសមាទានសិលអីជាដើមអញ្ចឹងប្រមូលមកទាំងអស់មកប្រមូលហើយបញ្ជូនប៉ុនទៅឲ្យអ្នកស្លាប់ហៅថាឧទ្ទិសកិច្ចដល់ពេលហេតុទាំងឡាយ3មានទី1តក្កណយសម្បទាយៈអ្នកមានសិលត្រូវធ្វើជាមួយអ្នកមានសិលត្រូវសមាទានសិលខ្លួនឯងជាពិសេសសម័យម្ចាស់ផ្ដើមទានប្រធានផ្ដើមប៉ុនទាំងអស់កុំគិតថាអេខ្ញុំនៅក្មេងខ្ញុំមិនទាន់សមាទានសិលទេកុំគិតអញ្ចឹងណាញោមណាទោះបីជាបាន1ម៉ោងក៏ដោយ2ម៉ោងក៏ដោយកន្លះម៉ោងក៏ដោយ15នាទីក្រោយក៏ដោយមួយថ្ងៃក៏ដោយ2ថ្ងៃក៏ដោយតាំងចិត្តថាអេខ្ញុំធ្វើបុណ្យឧទ្ទិសឲ្យម៉ែខ្ញុំហើយខ្ញុំឧទ្ទិសបុណ្យទៅឲ្យឧបាសិកាអៀងសេងហើយអញ្ចឹងខ្ញុំត្រូវតាំងចិត្តធ្វើម៉េចរក្សានៅសេចក្តីល្អឲ្យបានអញ្ចឹងទៅញោមតាំងចិត្តអញ្ចឹងតាំងពីបានណាលះបង់ការកាប់សម្លាប់អីជាដើមរហូតទៅដល់សុរាអញ្ចឹងទៅបើលះបង់ឲ្យល្អតែប៉ុណ្ណឹងឈ្មោះថាយើងមានសិលល្អប្រពៃហើយចូលប្រគេនញោមចូលប្រគេនកិច្ចនៃចូលប្រគេនអាត្មាសុំជំរាបជូនបញ្ជាក់តំណឹងបន្តិចបើព្រោះបើកាលណាយើងប្រគេនមិនបានត្រឹមត្រូវវាទៅជាទានដែលយើងប្រគេនហ្នឹងអត់បានបុណ្យពេញលេញទេបើការប្រគេនវាមានពីរផ្នែកផ្នែកទី1ប្រគេនទៅតាមរយៈវាចា ផ្នែកទី2ប្រគេនទៅតាមរយៈកាយយាយញោមបើប្រគេនទៅតាមរយៈកាយប្រគេនទៅតាមរយៈវាចាសំដៅទៅលើសាដកនេះញោមនេះខាងមុខនេះគេហៅសាដកនេះតិចអត់ស្គាល់ហ៎ញោមអឺបាលីហៅថាសាដិកាំងបើអញ្ចឹងសាដកហ្នឹងវាមានសម្ពាត់សម្រាប់ងូតទឹកភ្លៀងក្នុងហ្នឹងមានថ្នាំសម្រាប់កែរោគក្នុងហ្នឹងមានអវ័យអវ័យប្រើប្រាស់ក្នុងហ្នឹងជាច្រើនទៀតអញ្ចឹងណាញោមណាអញ្ចឹងរបស់នេះបើសិនជារបស់ណាដែលយើងមិនអាចលេបរំលងចូលទៅក្នុងបំពង់កទេរបស់នោះគ្រាន់តែវេទៅតាមរយៈវាចាបានហើយបើខ្ញុំប្រកាសណាសូមបវារណានៅជ័យវរៈសូមប្រគុណម្ចាស់និមន្តប្រើប្រាស់ចុះតែប៉ុណ្ណឹងលោកប្រើបានបាត់នឹងទី1ហ៎ញោមណាទី2សំដៅទៅលើសេនាសេនៈដូចញោមប្រគេនស្បែកជើងលោកអញ្ចឹងញោមប្រគេនឡានលោកអញ្ចឹងញោមប្រគេនម៉ូតូលោកអញ្ចឹងកុដិសាលាព្រះវិហារសពគ្រប់បែបយ៉ាងផ្លូវថ្នល់ឬក៏ហេដ្ឋារចនាសម្ព័ន្ធផ្សេងផ្សេងញាតិញោមមិនចាំបាច់លើកប្រគេនទេអើបើសិនតែទៅលើកកត់ប្រគេនលោកក៏លើកមួយដែរញោមធ្ងន់ណាស់បើអញ្ចឹងរបស់នេះយើងមិនអាចលេបចូលទៅក្នុងបំពង់កបានទេរបស់នេះគ្រាន់តែវេទៅតាមរយៈវាចាបានហើយដូចអាត្មាពូលមិញអញ្ចឹងញោមណាខ្ញុំប្រកាសណាសូមបវារណានៅសេនាសនៈទានសូមប្រគុណម្ចាស់និមន្តប្រើប្រាស់ចុះខ្លីប៉ុណ្ណឹងញោមណាលោកប្រើប្រាស់បានបាត់មិនចាំបាច់យកទៅប្រគេនទេញោមអឺវេតាមវិញមកក៏បានតាមវរៈបុណ្យថាំងក៏បានឃើញទេញោមអឺចំណែកឯរបស់មួយទៀតគេហៅថារបស់វេទៅតាមរយៈវាចាផងនិងប្រគេនដោយផ្ទាល់ដៃផងទៅលោកប្រើប្រាស់បានចាំបាច់ចាស់ញោមទី1ហៅថាបណ្ឌបាតបច្ច័យស្អីគេបណ្ឌបាតទេញោមស្គាល់ទេបណ្ឌបាតលោកបណ្ឌបាតរាល់ថ្ងៃស្គាល់ទេញោមបាយសម្លមិនអញ្ចឹងឯងញោមណាមហូបចំណីអញ្ចឹងរបស់នេះចាត់ទុកថាជារបស់ខាងក្នុងលេបចូលទៅខាងក្នុងរំលងបំពង់កញ៉ាំងក្រពះឲ្យចំអែតយេញោមអញ្ចឹងរបស់នេះត្រូវការវេដោយលោកអាចារ្យត្រូវវេអញ្ចឹងមយ៉ាងផន្តេមានិស្អីទៀតខាតនយៈភោជនយាហាទីនិបរិកនហតុអញ្ចឹងលាក់អញ្ចឹងទៅហើយដល់ទៅពេលវេហើយត្រូវចូលប្រគេនទៀតអញ្ចឹងញោមព្រោះរបស់ហ្នឹងរបស់រំលងពងកណាដូចចង្ហាន់បណ្ឌបាតអីចឹងទៅត្រូវវេហើយប្រគេនដោយផ្ទាល់ដៃលើកដោយពីហាត់មួយចំអាមយេអានឹងញោមត្រូវចាំទាំងអស់គ្នាម្ចាស់ប៉ុនត្រូវចាំពីកិច្ចប្រគេនមួយទៀតសំដៅទៅលើគលានភេសជ្ជៈអានឹងក៏ជារបស់រំលងបំពង់កដែរក៏ត្រូវចូលប្រគេនផ្ទាល់ដែរណាញោមណាបើគលានភេសជ្ជៈភេសជ្ជៈទៀនក្តីថ្នាំសម្រាប់កែរោគអីសពគ្រប់មុខទាំងអស់អឺចឹងត្រូវវេហើយចូលប្រគេនឥឡូវចូលប្រគេនតាមរបៀបណាអាត្មាបញ្ជាក់ទៅនឹងបន្តិចដោយពីហាត់មួយចំអាមមិញហ៎ញោមមហាត់គេគិតពីណាទៅញោមមហាត់ទៅញោមមិនដីមហាត់ទេដីមហាត់ដីពីហាត់ទេមិនអញ្ចឹងទេញោមស្គាល់មកគក់ទេមកគក់ចេញអីផ្សេងឡើយញោមបើមហាត់ពីហាត់អញ្ចឹងពីហាត់មួយចំអាមគេរាប់ថាពីកែងដៃទៅចុងម្រាមដៃណាហ្នឹងមហាត់ទៅអញ្ចឹងប៉ុណ្ណឹងពីរដងគេហៅថាពីហាត់បើហើយដល់ពេលវាស់មកចំអាមទៀតគ្រប់ចំនួនត្មងអញ្ចឹងចូលប្រគេនប៉ុណ្ណឹងបើយើងគិតទៅពីជង្គង់មកចកេះហ្នឹងអានឹងហាត់មហាត់បាត់អញ្ចឹងវាស់ពីកែងជង្គង់លោកទៅខាងមុខមហាត់ទៀតគៀកត្មងបើលើកប្រគេនលោកឲ្យគៀកគៀកទៅហើយលើករបស់ណាដែលអាចលើកផុតបានលើកឲ្យផុតកុំរំកិលបើរបស់ណាដែលលើកមិនផុតទេមិនបាច់លើកឲ្យផុតទេដូចថាវាធ្ងន់ហ៊ូពីបរោះស្ត្រីដែលអាចលើករួច។ យើងគ្រាន់តែប៉ះជាមួយនឹងទេយវត្ថុទេយទាននោះលោកទទួលបានហើយញោមបើហើយលោកដែលលោកអ្នកទទួលលោកគ្រាន់តែបង្អោននៅកាយឬក៏វត្ថុដែលលោកកាន់នឹងដៃលោកទទួលទៅញាតិញោមពុទ្ធបរិស័ទប្រគេនបានហើយប៉ុណ្ណឹងណាញោមណាបើនឹងអំពីរបៀបនៃការធ្វើជាមួយតក្កណីយបុគ្គលលំអិតប៉ុណ្ណឹងឲ្យចាំសួរអាចារ្យពេលក្រោយរៀបខុសឬមិនខុសអាត្មាមិនដឹងអាត្មាប្រាប់ព្រោះយាយបើទី2ទាយកាណាំងឧទ្ទិសេនៈទាយកប្រុសទាយកាស្រីស្គាល់ទេញោមដូចញោមខាងមុខម្ចាស់ប៉ុនហ្នឹងសិតតែទាយកអាញោមស្រីនេះទាយកាប្រើពាក្យអញ្ចឹងណាដល់ពេលញោមខាងក្រោយនោះបាសិកាហើយក៏មានងារផ្សេងផ្សេងគ្នាអញ្ចឹងតើបើឧបាសិកាអ្នកចូលសុំសិលហើយដល់គុណប្រតនត្រ័យទាយកប្រុសហ្នឹងមិនទាន់សុំសិលទេប៉ុន្តែគាត់អ្នកធ្វើទានគាត់អ្នកកាន់ពុទ្ធសាសនាបើអញ្ចឹងឧបាសកឧបាសិកានេះត្រូវឧទ្ទិសចាំបាច់គឺការឧទ្ទិសការឧទ្ទិសនេះគឺជាការបញ្ជូនបុណ្យទៅឲ្យអ្នកស្លាប់យេបើអ៊ីទាំងវោញាតៃណាងហោតុសុកេតាហោតុញាតយោរីទានយើងទាំងឡាយនេះសូមឧទ្ទិសជូនចំពោះឧបាសិកាអៀសេងសូមឧបាសិកាអៀសេងចូលជាអ្នកដល់នៅសេចក្តីសុខចុះបើឧទ្ទិសពាក្យអញ្ចឹងណាញោមណាហើយបើសិនតែយើងអត់ចេះឧទ្ទិសទេយើងថាតាមអាចារ្យគាត់ដឹកនាំឧទ្ទិសបើក៏អំពីការឧទ្ទិសហើយអ្នកស្លាប់ឧបាសិកាអៀសេងហ្នឹងគាត់ទៅកើតទីណាទៅកើតកន្លែងអបាយភូមិបើគាត់មកទទួលបានគាត់មកណាតែបើសិនឯកម្លាំងកម្មរបស់គាត់ហួសវិស័យនឹងទទួលតក្កណានុបទានក៏គាត់មិនអាចមកបានដែរស្ដាប់បានទេញាតិញោមឥឡូវអាត្មាឧបមាអញ្ចេះថាញោមក្នុងភូមិមេភូមិគាត់រៀបចំតយទានមានកមីត្រីខទឹកត្រីទឹកស៊ីអ៊ីវសម្រាប់តែ50គ្រួសារទេអញ្ចឹង50គ្រួសារហ្នឹងគេចម្រាញ់យកតែអ្នកដែលលំបាកយេអ្នកដែលលំបាកក្រកសតអញ្ចឹងគេត្រូវមានឈ្មោះត្រូវមានឈ្មោះមកទទួលតយទានហ្នឹងអញ្ចឹងអ្នកដែលគ្មានឈ្មោះទាំងអស់គេអត់មកទេស្ដាប់បានទេញោមណាអ្នកដែលគ្មានឈ្មោះនោះគឺគេអត់បានទេអញ្ចឹងហើយអ្នកស្លាប់ដូចគ្នាដែរបើអ្នកស្លាប់ដូចគ្នាដែរអញ្ចឹងតើតែគាត់មានឈ្មោះគាត់មានអត្តភាពមកសំគួរនឹងទទួលបុណ្យនឹងដែរបានគាត់មកទទួលបានស្ដាប់បានទេញោមបើអនុមោទនីកុំឲ្យអាចារ្យមកកេះពេកញោមបើម៉ោងល្មមហើយ9បើអញ្ចឹងគឺថាសំគួរតាមពេលវេលាព្រោះយើងធ្វើមកព្រឹកបើសិនតែធ្វើមួយថ្ងៃមួយយប់អីចឹងទៅក៏យើងមានពេលច្រើនណាញោមណាបើចឹងពធទេសនាមិនសំដែងយូរតទៅមុខទៀតទេលៃលោកទៅតាមកាលនិងវេលាទៅសំគួរនៅក្នុងឱកាសពេលវេលាគ្រានេះបុណ្យកុសលដែលកើតឡើងអំពីសទ្ធាទឹកចិត្តជ្រះថ្លារបស់ញាតិញោមពុទ្ធបរិស័ទសម័យម្ចាស់ដើមទៀនប្រធានផ្ដាំបុណ្យគ្រប់រូបបើក៏ដូចជាលោកយាយលោកតាដែលបានអញ្ជើញមកចូលរួមនៅក្នុងឱកាសពេលវេលាគ្រានេះសូមលើកយកនៅបុណ្យកុសលទិសជូនចំពោះឧបាសិកាអៀសេងសូមទទួលបាននៅចំណែកបុណ្យកុសលហើយបានទៅកើតក្នុងទីបរមសុខមានមនុស្សលោកទេវលោកជាដើមបើបានទៅកើតក្នុងទីបរមសុខហើយចូលបែបភាគងារក្រោយពរជ័យសិរីមង្គលសុខបវរមហាប្រសើរកាត់កើនចម្រើនដល់ញាតិញោមពុទ្ធបរិស័ទសម័យម្ចាស់ដើមទៀនប្រធានផ្ដាំបុណ្យសម្ដេចទ្រង់ឯកឧត្តមអ្នកញាលោកជំទាវប្រជាពុទ្ធបរិស័ទយុវជនយុវនារីប្រុសស្រីទាំងអស់សំប្រកបទៅនឹងសេចក្តីសុខចម្រុងចម្រើនពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយសូមអនុមោទនីអនុមោទនីអនុមោទនី។ យ៉ាងធម្មទេសនារីពធទេសនាដែលសម្ដែងដោយអង្គខ្ញុំព្រះករុណាអាត្មាភាពមកប្រមាណប៉ុណ្ណេះ លើសលោកខ្វះខាតបត់បាតអក្សរជនជាអ្នកភាសាបាលីសេចក្តីត្រុសត្រៃអត្ថាធិប្បាយវែកញែករង្គាយសេចក្តីនៃធម៌ណានីមួយមិនសមរម្យពុំកបអជាស្រ័យហរតីទឹកចិត្តរបស់ញាតិញោមពុទ្ធបរិស័ទសម័យម្ចាស់ផ្ដើមទានប្រធានផ្ដើមបុណ្យសម្ដេចទ្រង់ឯកឧត្តមអ្នកបញ្ញាលោកជំទាវប្រជាពុទ្ធបរិស័ទយុវជនយុវនារីប្រុសស្រីក៏សូមខន្តីអភ័យបណៃអត់ទោសព្រោះថាសម្ដីសម្ដែងទៅហើយលេងអីនឹងផ្លាត់អ្នកប្រាជ្ញចេះស្ទាត់ក៏គង់តែមានផ្លិចចំណែកឯអាត្មានេះនៅក្មេងសំលេងមិនសូវល្អធម៌មិនទាន់ល្អិតហើយចិត្តនេះក៏មិនចង់ឲ្យលៀងឃ្លៀងឃ្លាតចាអំពីពុទ្ធដីកាដែរពធទេសនាសម្ដែងដោយអង្គខ្ញុំបកណាអាត្មាភាពមកប្រមាណប៉ុណ្ណេះសំគួរនៅបញ្ចប់ប៉ុណ្ណេះឯងអីវ៉ាំង។